សង្ឃឹមថានរឯងនឹងថែរក្សាវាឲ្យនៅជាប់ខ្លួននរឯងរហូតហើយវាតំណាងឲ្យការស្រឡាញ់របស់យើងទៅពីនេះអូនឯងជប់ស្រឡាញ់បងសួរថានរឯងជប់ស្រឡាញ់បងអីស្រឡាញ់ហ៎ការស្រឡាញ់វាសៀតបានទេដឹងនៅខ្ញុំមិនមែនជានិរដ្ឋកាលពី2ឆ្នាំមុនទេតើកត់ទឹកភ្លៀងជ្រៀងរឿងទឹកភ្នែកជឿពេលចង់ស្រែកឲ្យបាយទូឈឺបែដងស្នែដំបូហោន VCD Wall 82ចេញលក់ឆាប់ៗនេះ